ធ្វើជាតាលេខ 4 ដងតារាសម្តែងស្រីថៃ តៃ នាតផន កិច្ចផុតពី COVID-19 រហូតដល់ថ្នាក់អ្នកគ្រប់គ្រងយករូបនាងទៅធ្វើបន្តោងកាត់គ្រោះ ចាប់តាំងពីផ្ទុះជំងឺ COVID-19 នៅក្នុងប្រទេសថៃមក មហាជនក៏សម្គាល់ឃើញថានៅក្នុងចំណោមអ្នកសិល្បៈថៃទាំងអស់ គឺមានតែតារាសម្តែងស្រីតៃ នាតផន ម្នាក់ប៉ុណ្ណោះ ដែលប្រឈមនឹងការធ្វើជាតាលេខ និងតេស្តសំណាក់រកមេរោគ COVID-19 ច្រើនជាងគេ គឺចំនួន 4 ដង ក៏ប៉ុន្តែនាងតែងតែគេចផុតពីការឆ្លងរហូតគឺពិតជាមិនធម្មតាឡើយ ទន្ទឹមនឹងឃើញតារាសម្តែងស្រីតៃណាតផនឆ្លងកាត់ការធ្វើជាតាលេខច្រើនដងមកហើយ នៅក្នុងនោះមហាជនអ្នកគាំទ្រក៏បាននាំគ្នាធ្វើកាក់បន្តោងខ្សែក ដែលមានរូបកញ្ញាតៃណាតផន ក្រងឈុតប្រម៉ែនិកី គឺយកទៅបង្ហោះចែកចាយពេញបណ្ដាញសង្គមផងដែរ ការធ្វើដូចនេះក៏ព្រោះតែអ្នកគាំទ្រយល់ថានេះបណ្ដាលមកពីនាងមានបារមីប្រម៉ែនិកីជួយតាមថែរក្សា ក៏ព្រោះតែកញ្ញាតៅណាតផនធ្លាប់បានសម្ដែងជាតួអង្គប្រម៉ែនិកីនាពេលកន្លងទៅ បន្ទាប់ពីរូបភាពនោះចែកចាយប្រងព្រឹត្តពេញបណ្ដាញសង្គមមក នៅក្នុងនោះបងងាកទៅមើលតារាសម្ដែងស្រីតៅណាតផន ក៏មិនថាអ្វីឡើយ នាងថែមទាំងយករូបភាពនោះទៅបង្ហោះនៅក្នុងគណនី Instagram ផ្ទាល់ខ្លួនរបស់នាងថែមទៀតផង ព្រមទាំងសរសេរសារបែបលេងសើចមួយថា បើសិនជាការធ្វើចតាលេខសាររបស់នាងលើកនេះ ព្រមទាំងពិនិត្យរកមេរោគ COVID-19 ទៅមិនឃើញឆ្លងទៀត នាងនឹងបើកការកម្មង់លក់ហើយ លេខមួយក្បាច់នេះគឺពិតជាធ្វើឲ្យមហាជនគាំងមិនស្ទើរនោះទេ ចាប់មកមកបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានមួយនេះគឺពិតជាគួរឲ្យចាប់អារម្មណ៍ក៏ដូចជាមានការភ័យអើខ្លាំងមែនទែន ជាមួយនឹងតារាសម្តែងស្រីថៃគឺកញ្ញាតៅណាតផន ចាសដោយសារតែកញ្ញាតៅណាតផន ឲ្យតែពេលមានផ្ទុះ COVID-19 ម្ដងណាគឺតែងតែមានមុខនាងជាប់ពាក់ព័ន្ធជានិច្ចតែម្ដង ហើយនៅក្នុងនោះគឺកញ្ញាតៅណាតផនបានធ្វើជាតាលេខសាក 4 ដងមកហើយ ក៏ប៉ុន្តែនាងតែងតែគេចផុតពីជំងឺ COVID-19 នេះរហូត រហូតដល់មានអ្នកគាំទ្របានយករូបភាពរបស់នាងទៅចាក់កាត់តដាក់នៅក្នុងបន្តោងខ្សែកផងដែរ ហើយបាននិយាយថាប្រសិនបើលើកនេះទៀតកញ្ញាតៅណាតផននៅតែមិនឆ្លង COVID-19 ទៀតគឺនាងពិតជាមានបារមីខ្ពស់ណាស់ ចា៎ហើយសម្រាប់ព័ត៌មាននេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានស្ដាប់ក៏ដូចជាទេសនាព័ត៌មាននេះចា៎ខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា